bộ phận chưa thà một hôm một nữa ha bộ phận miền lối á cô bộ bạ tinh là bộ phận mình nè tầm nồng à ôi bộ mình nè ô chiết men tên á ô thòng lo bộ nó nè bộ phận đặc này đang ở một hôm mặt thà này hết na miền lối áก็มันประกอบตัดแต่งบานงามนั่นนะbộ phận đặc này bộ phận đặc này score แล้ว best score complete ជួយ comment ម្នាក់មួយផងណាហើយរបស់ឆ្ងាញ់អញ្ចឹងយើងដាក់មួយ gain subert មកហើយសូមអបអរដល់ gain subert រសជាតិលំដាប់ថ្នាក់ពិភពលោកដែលបានឈ្នះមេដាយមាសពីម៉ុងសាឡិតសិនឆ្នាំ2026 gain subert ឆ្ងាញ់លើសពីស្រាបៀរធម្មតាតែបងប្អូនសូមពិសារដោយការទទួលខុសត្រូវនិយាយទ្រាំទៅរបស់ឆ្ងាញ់អញ្ចឹងដាក់មួយ gain subert ជាក់មកបានឆ្ងាញ់bộ bột qua mụn hồng mà mục này không phải chui comment không nè ôi tuần đầu à bộ bột thì mình này đã mua tập vào học quá nè ôi ôi một bột mình này đã mua tập vào học máu mụn học cầm rõ bộ bột nó nè tập học cho nó bon này đã mười bài mà chỉ giấy giải cua mang tập học mà này bon nó này chia ra bon theo một mục này hay dây men nè ôi ngon hồi chừng ngày một bọn nó nè bộ bọn squad một hộp một này hết nè complete chui comment mình nè mùi phong ôi bộ bọn một xong à thông chơi mấy đai không tiếc á bây giờ mới sạch á ô này làm từ lì mong á đã mùi nâng thực rượu trong món này mình tâm miền ấy á ngon quả nó buồn này trong mà sẽ cả thùng ô từng đồ ngon bộ nó nè ta sự đây bộ phận ta không nhớ ngày nàng đái kể giờ mà nhám trong para tram tắc siêu vì hàng của chương mình choi á bộ phận ta nghe lời nứng mẹ bộ phận trong nhà mấy ai cả mong được pay quạt bàn lời quạt miền lúa nè ta bộ phận hình mình này sầm kháng trong para này thông lo mền tên nè ui tuần nồng à bộ phận nó này hay dân đại cho mùi tắc chỉ lúa này có mau cho mùi chốt son nắng nè tuần nồng á ôi muốn hiểu vậy tới ruột chia ra mà làm món sầm kháng sai chứ mấy nè bạn đã mà chạy em mà bộ nó hơn mà nè vậy tới ruột chia đấy bỏ qua đó món nào nè cho chất đất ấy thời món nè lại cho mình nè ôi thâm lọ món nè vậy tới ruột chia đó mà làm món ạt trái á khơi thèm tắc siêu trong men ta ruột chết tuần này ai mà bốn nha nhà bọn cho chơi đồ chơi cái lượng đặt ấy á rồi ngay mình ta bọn nó như là hay thông lo tiền chẳng sự mà bọn cho còn mong trong para tam tập yêu được chết ngay nhé bộ bài chạy tông tập hay phát sang buổi chiều mình soi bàn một con cần score lại trong nhung đặt hay có nó không bị tàu này nhà này chơi lấy phi cream mà club tập kênh cây nhà một bên này lấy bàn nha mày nè tuần non làm mình tên nè một bông nè thông lâu à anh ấy mình đôi thay bỏ buổi chiều mình chói nè đầy trong bông này đã mùi lại trong máu tôm táo tắc cho lụa tuần nông à bông này mình nè
តោះសួស្តីបងប្អូនទាំងគ្នាមកនឹងដែរគឺយើងមកសាកមីនុយថ្មីរបស់ពូឈឺមីនឆយបងប្អូនទាំងគ្នានេះគេហៅថា jellyfish បងប្អូនទាំងគ្នា jellyfish cream នេះឃើញជាល្បីយូរហើយបងប្អូនឥឡូវទៅបានសាកឯងបងប្អូនចង់សាកអីរសជាតិអីអាចកំងពេកផាត់ចឹងពូឈឺមីនឆយបានតំណងណាបងប្អូននេះពីផ្អប់តោះបងប្អូនឲ្យមកឥឡូវយើងសាករសជាតិទាំងអស់គ្នាឃើញគេលពងទៅល្បីនេះបងប្អូននេះពងតែត្រែនណាហើយដាក់ជាមួយនឹងទឹកជ្រលក់មកអូតំណងតាមកអូនិយាយទៅបងនេះរសជាតិប្លែកហ្មងណាពេលយើងញ៉ាំទៅឆប់ហើយដាក់ជាមួយទឹកជ្រលក់នេះអូយត្រូវគ្នាមែនតើហ្មងនេះអូយឆ្ងាញ់ប្លែកបងប្អូននេះធ្លាប់តែឃើញគេញ៉ាំឥឡូវបានសាកអីនេះអញ្ចឹងមកខ្ទឹមបតោសំខាន់ទឹកជ្រលក់នេះដាក់មកចូលជាតិគ្នាហ្មងនេះអូធំល្អបងប្អូនហ្នឹងនិយាយទៅដាក់មួយម៉ាត់មកខ្ទិះពេញមាត់មកនេះអូយបងប្អូននេះដាក់មកឆប់ឆ្ងាញ់ហើយដាក់ជាមួយទឹកជ្រលក់ជាមួយបន្លែទៀតណារសជាតិអែមអញ្ចឹងសម្រាប់បងប្អូនចង់សាក jellyfish នេះមនុយថ្មីប្រពជាមីឆយបើបានតាក់ទងទៅ page ផាត់ចឹងពជាមីឆយបានបងប្អូនស្គាល់ហើយចាំញ៉ាំដាក់ page គាត់នៅក្នុងវីដេអូនេះសំខាន់ទេឆាគ្រឿងសមុទ្រនេះបងប្អូនមានសាច់បកាក្នុងនឹងទៀតនេះហើយដាក់ចឹងមកសម្រាប់នំប៉័ងបើបានមកទេឆានេះទៀតរសជាតិឆ្ងាញ់ហ្មងនេះអូតំណងនេះនេះសាច់បកានៅក្នុងមកទេឆាអូឆ្ងាញ់បងណាបងប្អូនទាំងគ្នាអរឃើញវីដេអូនេះមកម៉ានកុំភ្លេចជួយ comment ផងណាថ្ងៃនឹងដែរគឺយើងមកញ៉ាំនំប៉័ងដាក់សាច់ហើយនំប៉័ងដាក់សាច់ចេះហ៎បងប្អូននេះគឺយើងចោតបានទេជាមួយនឹងម្ទេសឆាថ្ងៃនឹងដែរខ្ញុំមកញ៉ាំជាមួយនឹងម្ទេសឆាធីងនេះបងប្អូនទាំងគ្នានេះរសជាតិដើមជាមួយនឹងរសជាតិគ្រឿងសមុទ្រនេះបងប្អូននេះតោះឥឡូវយើងទៅមើលរសជាតិដើមមុនមកអូតំណងនេះតាមបងប្អូនការវិចសោរបស់គេក៏មានអនាម័យដែរនេះឈ្ងុយបងប្អូននេះឈ្ងុយឥឡូវយើងទៅបែកគ្រឿងសមុទ្រមួយទៀតមកនេះអានេះលើថាក្នុងហ្នឹងមានគ្រឿងសមុទ្រក្នុងហ្នឹងទៀតអូយបងប្អូនណាមានគ្រឿងសមុទ្រក្នុងហ្នឹងមែនតាសាច់បកានេះមកហើយនំប៉័ងអញ្ចឹងដាក់មួយម្ទេសឆាមកអូយតំណងមែនតានេះមកបងនេះមកនេះនិយាយទៅបងប្អូននេះនៅខាងហ្នឹងកាន់ញ៉ាំជ្រក់ល្ហុងនេះញ៉ាំជ្រក់សក់ហើយនំប៉័ងប៉ាតេបងប្អូននេះដាក់មួយម្ទេសឆាមកនេះរសជាតិដើមណាអូតំណងអូឆ្ងាញ់បងប្អូននេះនិយាយទៅសម្រាប់ម្ទេសឆានេះមួយយើងយកទៅដាក់ជាមួយអីឆ្ងាញ់ដែរបាយឆាមីឆាហើយយើងយកមកដាក់ជាមួយនឹងនំប៉័ងសាច់ចេះទៀតអូរសជាតិកាន់តែអែមឥឡូវហ្នឹងបងប្អូននេះធីងក៏កំពុងតែរើសតំណែងចែកចាយដែរបងប្អូនចូលជាតំណែងចែកចាយឥឡូវនេះបងប្អូននឹងមានឱកាសឆ្នះរង្វាន់ដើរលេងនៅប្រទេសកូរ៉េនៅកោះបាលីអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនចង់បោះដុំនិងលក់រាយអីបើបាយតាក់ទងទៅ page ធីងបានចាំខ្ញុំដាក់ page គាត់នៅក្នុងវីដេអូនេះអូយតំណងបងប្អូនហ្នឹងណាដាក់មកចូលចិត្តគ្នាមកណានេះយើងបន្ទាប់មួយនំប៉ាមកដាក់សាច់មកដាក់បន្លែហើយចុចជាមួយនឹងទឹកជ្រលក់ទៅមកជាតិចូលគ្នាហ្មងនេះ
បងប្អូនទាំងនេះបងប្អូនជឿអត់ថាមកថាសនេះមកឈុតនេះបងប្អូននេះតែ25,000ទេទាខ្វាយ1នំប៉័ង5ជាមួយនឹងបន្លែនេះសម្រាប់បងប្អូនអ្នកនៅក្នុងក្រុងកំពង់ចាមអាចរកទិញបានចាំខ្ញុំដាក់ page គាត់នៅក្នុងវីដេអូនេះហើយរបស់ឆ្ងាញ់អញ្ចឹងបងប្អូននេះយើងដាក់មួយអាជាក់មកជាតិបងប្អូននេះហើយយើងដាក់ជាមួយនឹងទឹកជ្រលក់មកនេះទឹកហ៊ុយសៀននេះអូតំណងហ៎អូយបងប្អូននេះផុយល្អហ្មងណាអូហើយយើងដាក់មួយនំប៉ាវមកអត់បន្លែមកអូយបងប្អូននេះ25,000មកឈុតនេះល្មមញ៉ាំហ្មងនេះតែចឹងមកហើយយើងដាក់ទឹកជ្រលក់មកនេះអូតំណងហ៎ពេលយើងញ៉ាំទៅនំប៉ាវហើយទានឹងចូលជាតិគ្នាហ្មងសំខាន់ទាហ្មងណាសិតសាច់ហ្មងណាអូយបងប្អូនទាំងនេះសម្រាប់ទាខ្វៃនេះមកឈុត25,000មានទាមួយនំប៉ាវបន្លែនេះខ្ញុំគិតថាសមរម្យហើយទៅបើសិនជាយើងបានដាក់មួយ Gainsborough ចាក់ទៀតមកអូយរសជាតិអែមហ្មងអានេះគេហៅថាបកាធម្មជាតិបងនេះឃើញទូអញ្ចឹងណាប៉ុន្តែសាច់ឡើងផ្អែមហ្មងណាអូយតំណងហ៎ដាក់មួយទឹកត្រីកកងចឹងមកតោះសួស្តីបងប្អូនទាំងគ្នាមកនឹងដែរគឺយើងមកញ៉ាំភ្លាបង្គាធម្មជាតិណាអូយបងប្អូនទាំងគ្នាមើលអ្នកតំណងហេរបស់ឆ្ងាញ់អញ្ចឹងបងប្អូននេះយើងភ្លេចបាននេះជាមួយនឹង Gainsborough រសជាតិស្រាលសទន់ហើយយើងដាក់ជាមួយអាជាក់ចាស់មកអែមមកជាមួយមុំហុំមកហ្នឹងណាចាក់ឲ្យពេញចឹងមកបងប្អូនទាំងគ្នាណាអូយដាក់មកចាប់ជាតិគ្នាហ្មងណាបងប្អូនមើលបកាយើងនេះបកាធម្មជាតិទូអញ្ចឹងនេះអូយសាច់បកាវិញណាផ្អែមហ្មងហើយយើងដាក់មួយទឹកត្រីកោះកងយើងបន្ថែមមកនេះឃើញទូអញ្ចឹងណាតែជាតិហ្មងខ្ទឹមបដាមកទឹកត្រីកោះកងមកណាអូតំណងហ៎ដាក់មកសាច់ផ្គាឡើងផ្អែមមកណាអូយបងប្អូននេះរបស់ឆ្ងាញ់ចាស់ដាក់មួយ Gainsborough ចាក់ទៅរសជាតិអែម